ជំរាបសួរបបងប្អូនទាំងអស់គ្នាបងប្អូនមករយៈនេះយើងពិបាកសួរគ្នាថាបងប្អូនសុខសប្បាយអត់ទេរដងឲ្យតែធ្វើវីដេអូគឺខ្ញុំតែតែមានសំណួរសួរទៅកាន់បងប្អូនថាសុខសប្បាយអត់បងប្អូនមិនហើយជីវិតអីចឹងណាប៉ុន្តែមករយៈនេះទាំងអស់គ្នាខ្ញុំមើលទៅអ្នកដែលផលិត content ទាំងអស់ពិបាកសួរគ្នាថាសុខសប្បាយអត់ទេបាទអញ្ចឹងយើងបាច់ចាំសួរគ្នាយើងដឹងថាយើងនៅក្នុងស្ថានភាពអីយើងពិបាកឆ្លើយយើងពិបាកសប្បាយយើងពិបាកនិយាយថាអូយើងសវត្ថភាពសុខសន្តិភាពអីទេយើងពិបាកនិយាយមួយវគ្គនេះគឺយើងទទួលសម្ពាធធ្ងន់មែនទែនពីប្រទេសជិតខាងរបស់យើងបាទហ្នឹងហើយអរគុណបងប្អូនថ្ងៃនេះខ្ញុំមានឱកាសមកម្ដងទៀតខានធ្វើវីដេអូយូរខ្ញុំនិយាយទៅតាក់តបហើយបាទនឹករលឹកបងប្អូនក៏ចេញវីដេអូនេះមួយទៅហើយចង់ប្រាប់ថាបេះដូងអារម្មណ៍ខ្ញុំនៅក្នុងខណៈពេលនេះខ្ញុំដឹងខ្ញុំយល់ទាំងអស់អ្វីទៅបិទតែខ្ញុំអត់មានសកម្មភាពខ្ញុំជាមនុស្សដែលបងប្អូនស្គាល់ម្នាក់ប៉ុន្តែខ្ញុំអត់មានសកម្មភាពអីខ្លាំងក្លាជាមួយនឹងបងប្អូនអ្នកផលិត content អ្នកinfluencer ល្បីនៅស្រុកយើងដែលគាត់ធ្វើកក្រឹកកក្រែងខ្ញុំអត់បានចូលរួមជាមួយគេធ្វើមួយគេខ្ញុំបងប្អូនខ្ញុំពិបាកក្នុងខ្លួនណាពិបាកក្នុងចិត្ត stress ថានិយាយទៅអានេះមកពីខ្ញុំវាអត់មានធនធានអីឲ្យវារឹងមាំខ្លួនឯងហើយនឹងណាមួយទៀតយើងសុខភាពយើងក៏មិនមែនខ្លាំងក្លាដែរយើងពិបាកអញ្ចឹងទៅយកនៅស្ងៀមហើយបងប្អូនខ្ញុំតាមដានរហូតរាល់បញ្ហាសភាពការទាំងអស់តាមដានហើយនៅជាមួយបងប្អូនទាំងអស់គ្នាក៏ទឹកភ្នែកទឹកសម្បោរជាមួយបងប្អូនទាំងអស់គ្នាអ៊ូលណែនអារម្មណ៍គឺខ្ញុំជឿថាទាំងអស់គ្នាដូចតែគ្នាបងប្អូនខ្មែរយើងទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសគឺក្នុងគណៈពេលនេះគឺអូអារម្មណ៍អ៊ូលអាក់មែនតែនពេលខ្លះពងញ៉ាំបាយអញ្ចឹងមើលទូរស័ព្ទបដើអញ្ចឹងវាឈួលហួលហូរទឹកភ្នែកមកដឹងខ្លួនយំអ៊ូលណែនហូបបាយលែងទៅមុខ stress ពេញនឹងបាទពិបាកក្នុងខ្លួនមែនតើហើយខ្ញុំដឹងថាគ្រប់គ្នាទាំងអស់បងប្អូនខ្មែរយើងទាំងអស់មករយៈនេះគឺមានបញ្ហាប៉ះពាល់ផ្លូវចិត្តប៉ះពាល់អារម្មណ៍មិនគួរយើងមកដល់សម័យកាលនេះហើយយើងមកជួបរឿងមិនគួរជឿអញ្ចឹងវាមិនដែលសង្ឃឹមថានឹងកើតឡើងអញ្ចឹងបើឥឡូវវាច្បោកច្បល់វាអញ្ចឹងវាទៅជាអញ្ចឹងមែនបាទពិភពលោកខូចសន្តាប់ធ្នាប់អស់ហើយអ្នកចិត្តខាងយើងឆ្លៀនពៀនយើងនៅក្នុងជីវិតកើតមកតាន់សម័យកាលនេះគឺមិនធម្មតាទេឃើញការទាំងអស់នេះកើតឡើងឃើញស្ថានភាពខ្មែរយើងគឺជាជនរងគ្រោះពិតប្រាកដដែលប្រវត្តិសាស្ត្រយើងធ្លាប់តែអានធ្លាប់តែដឹងធ្លាប់តែស្ដាប់ចាស់និយាយថាគេធ្វើបាបយើងចេះមួយចុះពីឥឡូវយើងជួបផ្ទាល់គឺម៉ែអើយនិយាយពីថាគេធ្វើបាបយើងសាហាវណាស់គេដាក់សម្ពាធយើងសាហាវណាស់គេក្លុកយើងតាមអំពើចិត្តគេអូយបងប្អូនហើយខ្ញុំឆ្អែតចិត្តបាទឆ្អែតចិត្តមែនតើហើយនិយាយទៅអារម្មណ៍យើងឈាមយើងជាខ្មែរដូចគ្នាគឺអត់ខុសគ្នាដែលខ្ញុំជឿថាអញ្ចឹងស្ថានភាពនេះយើងទទួលឥទ្ធិពលនឹងមកប៉ះមកវាយជីវិតយើងបាទបើយើងល្មមគឺយើងទ្រោមយើងលែងឈរលែងញញឹមលែងនិយាយកើតលែងអីកើតដែរប៉ុន្តែខ្ញុំសរសើរខ្មែរយើងនៅតែខ្លាំងនៅតែរឹងមាំទាំងអស់គ្នាឃើញសាមគ្គីគ្នាធ្វើកិច្ចការងារសង្គមបងប្អូនអ្នកដែលផលិតវីដេអូអ្នកដែលល្បីឃើញគាត់ធ្វើក្រឹកក្រែងខ្ញុំសប្បាយចិត្តរំភើបហូរទឹកភ្នែកជាមួយបងប្អូនហ្នឹងហើយខ្ញុំសប្បាយចិត្តមែនតើហើយក៏សូមចូលរួមអរគុណបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ពួតដៃគ្នាសាមគ្គីគ្នាកន្លែងនេះដែលយើងទាំងអស់គ្នាតែងតែនិយាយខុស caption អីថាសាមគ្គីគឺធ្វើឲ្យយើងជាចំណុចដែលយើងត្រូវឈ្នះខ្មាំងសត្រូវទាំងអស់ពិតប្រាកដហ្នឹងបាទនៅក្នុងសម័យនេះជីវិតនេះកើតក្នុងសម័យនេះគឺឃើញអ្វីមួយដែលពិសេសរបស់ខ្មែរយើងគឺការសាមគ្គីគ្នាពេលនេះគឺស្រឡាញ់គ្នារួមគ្នាជាធ្លុងមួយល្អមែនតើអត់បែកបាក់គ្នាបាទអត់មើលបំណាំគ្នាគឺស្រោះគ្នាជួយគ្នាចូលមានបញ្ហាតិចតួចតែយើងចេះស្ដាប់មេដឹកនាំយើងហើយសម្រួលគ្នាត្រូវគ្នាធ្វើការមួយគ្នាយ៉ាងល្អបាទខ្ញុំសូមអរគុណច្រើនសម្រាប់ទឹកចិត្តបងប្អូនទាំងអស់គ្នាដែលស្រស់ស្រួលគ្នាឲ្យធ្វើការសម្រាប់ប្រទេសជាតិយើងយ៉ាងល្អហើយក៏សូមពិតជារំលែកទុកនិងកាន់ទុកនៅបងប្អូនវីរៈកងទ័ពដែលបានពលីជីវិតនិងសូមជួយរំលែកទុកដល់ក្រុមគ្រួសារដែលបានបាត់បង់សមាជិកបាទហើយប្រជាជនយើងជាច្រើនដែលឃ្លាតចាកឆ្ងាយបាត់បង់លំនៅឋានឆ្ងាយពីលំនៅឋានដោយសារតែសង្គ្រាមដោយសារតែក្របផ្លោងបាទភាសឹកបាទគ្រប់កន្លែងគ្រប់តំបន់ទាំងអស់គឺខ្ញុំបាទសូមចូលរួមនៅ
ការកើតទុកមួយនេះជាមួយបងប្អូនទាំងអស់គ្នាដែរហើយខ្ញុំជឿថាយើងនឹងនៅតែសាមគ្គីគ្នាបើយើងរឹងមាំពិតមែនហើយជីវិតបើអត់ជួបបញ្ហាគឺយើងអត់រឹងមាំទេតែយើងជួបបញ្ហាលើកនេះគឺខ្ញុំជឿថាយើងរឹងមាំមិនមែនជួបបញ្ហាលើកនេះទេយើងជួបបញ្ហាញឹកហើយបាទតាំងពីឆ្នាំ2019ណាចាប់ដើមកូវីដមកយើងចាប់ដើមធ្លាក់មានបញ្ហាមករហូតហើយស្រុកយើងប្រឹងទៅដាំទៅដួសបាទតែយើងនៅតែទុកបញ្ហាប៉ុន្តែយើងនៅតែប្រឹងរហូតដល់មានថ្ងៃនេះហើយយើងនៅតែរឹងមាំនៅតែខ្ញុំជឿថាយើងជាជាងខ្មែរទាំងអស់គ្នាអត់ដាច់ពូជទេទោះបីជាជួបការលំបាកយ៉ាងណាក៏ដោយនេះប្រៀបដូចដើមឈើពីរដើមមួយដើមដុះនៅក្នុងព្រៃក្រាស់មួយដើមទៀតដុះនៅកណ្ដាលវាលមួយដើមដែលនៅកណ្ដាលវាលប៉ះភ្លៀងប៉ះខ្យល់ប៉ះព្យុះអានឹងរឹងមាំចាក់ឫសជ្រៅជាងគេមែនទេចាក់ឫសជ្រៅជាងគេដោយភាសាសម្ដេចចឹងណាយើងធ្វើជាមនុស្សទៅមានផ្នត់កំណត់ដូចស្មៅយ៉ាងគេដើរជន់គេឆ្លីគេដុតគេអីប៉ុន្តែស្មៅនៅតែដុះនៅតែឲ្យតែមានឫសបាទអត់តែមានឈាមជាប់ជាខ្មែរណាដល់ណាយើងមិនដាច់ពូជទេខ្ញុំជឿថាអញ្ចឹងហើយខ្ញុំជឿថាស្រុកយើងអត់អីទេនឹងរឹងមាំហើយឲ្យតែយើងចេះសាមគ្គីគ្នាដូចយើងបានផុស caption ជាច្រើនថាអ្វីដែលយើងរកឃើញមកដល់ថ្ងៃនេះគឺភាពសាមគ្គីគ្នាសាមគ្គីគ្នាជាអាវុធមួយដែលខ្លាំងហើយឈ្នះអស់មីសត្រូវបាទអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយខ្ញុំឥឡូវក៏មកជួបបងប្អូននេះក៏មកថ្លែងសម្ដែងទឹកចិត្តដែលវាគ្មានស្អីអស្ចារ្យទេឲ្យមានតម្លៃស្មើបងប្អូននោះខ្ញុំគ្រាន់តែកតិចមនុស្សម្នាក់ប៉ុន្តែខ្ញុំចង់ចូលរួមរំលែកហើយខ្ញុំចង់និយាយថាខ្ញុំឈាមខ្មែរម្នាក់ដែរខ្ញុំត្រូវការថែរក្សាទឹកដីនិងគ្រួសារនិងវប្បធម៌ជាសាសខ្ញុំដែរអញ្ចឹងហ្នឹងហើយដោយសារយើងម្នាក់ជាកូនខ្មែរដែរអញ្ចឹងខ្ញុំចង់ចូលរួមvớiបងប្អូនជាវីដេអូអីចឹងទៅបាទនិយាយពាក្យលើកទឹកចិត្តគ្នាអញ្ចឹងទៅបានប៉ុណ្្នឹងឯងហើយជម្រាបបងប្អូនអ្នកដែលគ្រប់គ្រងខ្ញុំទាំងអស់ហើយសួរសុខទុក្ខខ្ញុំទាំងអស់ឥឡូវខ្ញុំសុខភាពល្អប្រសើរគ្រាន់បើអាចធ្វើវីដេអូបានខ្លះមកវិញហើយខ្ញុំជឿថាទៅមុខទៀតនឹងកាន់តែរឹងមាំជាងនេះខ្ញុំនឹងផលិតវីដេអូពាក់ព័ន្ធនឹងក្បាច់គុណដើម្បីឲ្យបងប្អូនជាការចែករំលែកលើកទឹកចិត្តគ្នានិងផ្ដល់នៅតម្រេះវិជាពាក់ព័ន្ធនឹងក្បាច់គុណហ្នឹងឲ្យបងប្អូនខ្មែរយើងបានចេះដឹងទាំងអស់គ្នាយល់ហើយយើងអនុវត្តហ្វឹកហាត់ប្រចាំរាងកាយរបស់ខ្លួនយើងឲ្យវាកាន់តែរឹងមាំហើយធម្មតាអ្នកហាត់គុណគឺរឹងមាំស្មោះត្រង់ហើយមានគុណធម៌ណាបាទហើយមានភាពវៃឆ្លាតបាទស្គាល់បាទតម្លៃនៃសន្តិភាពបាទស្គាល់តម្លៃនៃគុណធម៌បាទរបស់ខ្មែរយើងរបស់ក្បាច់គុណរបស់ខ្មែរយើងហ្នឹងឯងបាទនិយាយច្បោកច្បល់បន្តិចឡើយហ្នឹងប៉ុណ្ណឹងហើយបងប្អូនយល់មិនបាច់ទៅបកស្រាយវិញឆ្ងាយឡើយហ្នឹងអញ្ចឹងក្នុងនាមជាអ្នកហាត់គុណណាបាទយើងត្រូវតែរឹងមាំទាំងអស់គ្នាហើយយើងចង់ឲ្យកូនខ្មែរទាំងអស់គ្នាមានសុខភាពល្អរឹងមាំទាំងអស់គ្នាក៏មានចំណុចអាចចែករំលែកបានក៏ចែករំលែកទៅជាមួយគ្នាអញ្ចឹងទៅបាទដើម្បីលើកទឹកចិត្តគ្នាហ្នឹងហើយអរគុណច្រើនបងប្អូនហើយជួបគ្នានៅវីដេអូក្រោយបើខ្ញុំនិយាយពាក្យទៅអញញ៉ៃខុសឆ្គងឡើយណាខានធ្វើវីដេអូយូរវាអញ្ចឹងហើយបងប្អូនណាបាទអធិស្ឋានឲ្យខ្ញុំបាទផងបាទហើយជួបគ្នានៅវីដេអូក្រោយទៀតហើយអាចនិយាយគ្នាមើលមុខគ្នាលើកទឹកចិត្តគ្នានិងសិក្សាពីគ្នាទៅវិញទៅមកបាទឲ្យកាន់តែច្រើនឡើងបាទល្អឡើងជាមួយគ្នាទៀតបាទអរគុណសម្រាប់ការខមមិនលើកទឹកចិត្តការផ្ដល់ការលើកទឹកចិត្តកែតម្រូវឲ្យផ្សេងខ្ញុំអរគុណច្រើនទុកជាមុនបាទហើយស្រឡាញ់អ្នកទាំងអស់គ្នាអរគុណអត់មានអីនិយាយទេនៅវែងឆ្ងាយជម្រាបលាបាទ